យកគាត់អណ្ដើទូទូគាត់អណ្ដើទូហ្នឹងឲ្យល្មិចទៅលេងល្មិចទៅអត្រាហ្នឹងឲ្យល្មិចទៅទូហ្នឹងអានេះតម្រូវវាលោដល់មួយ150គីឡូទៅ200គីឡូមកហូបទៅបាទពួកយើងប្រមលេងលោដល់មួយ140គីឡូក៏មានដែរយើងក៏ចាប់បានដែរHostile. In Cambodia, have so many. If fishermen don't fish, you have so many. តែបើអាចអាចលបោតតែវាទៅតែថ្មីថ្មីតែខាងគេដោះគេដោះបើគេដោះចេញអាចដោះចេញព្រោះនេះយើងស្គាល់ទូបីទៅវៀតណាមចាប់បានគេឃើញថេញរបស់យើងគេលេងវិញគេថារបស់ខ្មែរហើយទៅដល់ម៉ាឡេវាអាចចរាតដល់ម៉ាឡេដល់ថៃដល់ឥណ្ឌូនេស៊ីអញ្ចឹងវាត្រឡប់មកវិញបាទយើងស្គាល់បើដើមយើងយើងចាខ្នងចាយណាអញ្ចឹងទៅបាទបើបើកាន់អូខេតោះប៉ុណ្ណឹងម៉ានគីឡូហ៎អាហ្នឹង mà nó đọt tức lướt hay ha nó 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 ទឹកលឿនមក
អូតាមសួរស្អែកចិត្តដល់ម៉ាឡេស៊ីបាត់ហ្នឹងវានៅដំបូងទីណីនេះដែរដែរដែរអូមកអាយ៉ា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 មកអាយ